តិចគេទៅអូមានក្នុងពោះឲ្យទៅទេឆ្អាតចឹងអីតែយំយំមកចាំទីញ៉ាំមកទាំងមកជាប់មកទេដកអើនេះនេះទៅញ៉ាំទៅអីហ៎ខាងមិនបាយមកទៅញ៉ាំដូចនេះតិចដាក់នេះដាក់នេះហ៎ហ៎កំណាយញ៉ាំណាស់ហ្នឹងអត់មាននេះហ្នឹងហ៎ឡាអីអត់ដាក់នេះចាំបើកឯក្រមកគាត់យកឲ្យមិនហាហ៎មិនហាចុះចិត្តដល់ហ៎មិនមិនអត់ចាំបើកឯក្រមបើកក្រមគេគេបើកគេអញ្ចឹងញ៉ាំអមុនមកបាក់ដាក់ទឹកឆៃទឹកអ៊ីមដាក់ចូលណែនណែនមាត់ហ្នឹងនេះឡាចូលចូលនេះដាក់ណែនមាត់ណាបងខ្វាយតែឈឺណាស Ôi dưới dưới trường ta sẽ ăn dưới lớp thì chơi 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 Ôi kìa, mà ôi dưới dưới tiệt Ăn dưới lớp thì chơi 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 Lâu toàn chủ hai hưởng thì mà đã mất
จะถามชาติบอสจานบอสบอสตกบอสติดตกก็ไหลถอดติดตกไหลถอด